ថ្ងៃនេះយើងមកមើលពីវិធីធ្វើទឹកកន្លក់ផ្លែឈើដែលមានរសជាតិឆ្ងាញ់ហើយងាយស្រួលធ្វើគ្រឿងផ្សំសម្រាប់ធ្វើទឹកកន្លក់ផ្លែឈើរបស់យើងមានដូចជាចេកប្រាំងបាយជូរក្រូចពោធិ៍សាត់ទឹកដោះគោខាប់និងទឹកដោះគោឆៅមួយកែវក្រូចពោធិ៍សាត់យើងយកវាមកច្របាច់យកទឹកសិនចេកយើងចិតវាតូចៗសិនខ្ញុំប្រើចេក4ផ្លែចេក4ផ្លែតាពាំងបាយជូរអានេះតាពាំងបាយជូរអត់គ្រាប់ដាក់តាពាំងបាយជូរចូលចាក់ទឹកក្រូចដែលយើងច្របាច់ហើយនឹងចូលទឹកដោះគោខាប់ទឹកដោះគោខាប់នឹងទឹកដោះគោឆៅហើយយកវាទៅកន្លក់យើងមកហើយយើងដាក់ទឹកកកចូលទឹកកន្លក់របស់យើងបានរួចរាល់ហើយធានាថាឆ្ងាញ់ផ្លែឈើស្រស់ៗ